ឲ្យថៃមួយថ្ងៃនឹងម៉ូតូសែងនឹងហុយឡើងឆ្លួខ្ញុំឯនេះ សុំទោសកញ្ញាម៉ូតូខ្ញុំវាមិនដឹងអាម៉េចវាជិះជិះហុយហើយបើកអត់ទៅមុខសោះជិះអាលុតជិះអាលុត អីបងអាយប្រុសស្អាតនឹងគេដែរជិះម៉ូតូក៏អារ៉ាក់អារ៉ាក់ម៉េះហុយផ្សែងឡើងពេញនឹងវាប៉ះពាល់គេ បាទខ្ញុំទទួលស្គាល់ថាខ្ញុំប្រុសស្អាតប៉ុន្តែពេលខ្លះស៊ីបាយមួយទឹកត្រីក៏ថាបានដែរខ្ញុំហ៎ ងាប់ហើយបងអើយបើមួយថ្ងៃអត់លុយម្លឹងម្លឹងស្បែកជើងនឹងមិនដោះលក់មក ខ្ញុំរកលក់ដែរប៉ុន្តែអត់មានណាគេទិញអូបងត្រូវមកបងហើយជួយទិញប្អូនផងបងប្អូនអត់មានលុយទេបងអើយជួយទិញពីជើងប្អូនមកគូមកបងសុំបង លក់បាយជើង បាទ ហាចុះអណៃមានអ្នកមានទេចុះ ទេមានអីបងក្រដែរហ្នឹង អូបងអត់តន់ត្រូវការមិនមិនអណៃឡាយលក់ហ្មង បាទបងចាំខ្ញុំជីយាមឡាយលក់បង អូនអាចេះថាចេះអឺអូយអណៃទៅស៊ីស្អីអូនហុយផ្សែងញុកពេញមាត់ចុះ អូខ្ញុំស៊ីសែងម៉ូតូបងនេះគាត់ជិះម៉ូតូមកហុយផ្សែងឡើងចុកក៏ក្លែកក៏ខ្លាក់ឡើងពេញហ្នឹង ងាប់អូនអណៃប្រុសស្អាតគេដែរអណៃជិះម៉ូតូខេខ្លាក់ម៉េះអញដូរប្រេងម៉ាស៊ីនចេញហុយចុកចឹង បាទបងខ្ញុំទទួលស្គាល់ថាខ្ញុំប្រុសស្អាតបងក៏ប៉ុន្តែខ្ញុំជិះម៉ូតូខ្ញុំអត់ដឹងអ្នកដូរប្រេងនៅណាបានវាល្អបង អូណៃមិនប្រើប្រេងម៉ាស៊ីន PTT Challenger ហ្មងទៅរក្សាម៉ាស៊ីនបានស្អាតការពារសឹករិចរិលពេលបើកបរក្នុងល្បឿនលឿនងាយស្រួលបញ្ឆេះនិងដំណើរការបានរលូនហើយមិនតែប៉ុណ្ណោះពន្យាអាយុការប្រើប្រាស់ម៉ាស៊ីនឲ្យនៅថ្មីជានិច្ច បងហើយចុះវាជួយឲ្យម៉ាស៊ីនយើងស្ទុះជាងមុនអត់បង ស្ទូអូនជួយឲ្យម៉ាស៊ីនយើងស្ទូល្អនិងជួយឲ្យម៉ាស៊ីនយើងមិនឡើងកម្ដៅពេលដែលយើងធ្វើដំណើរឆ្ងាយ អូបាទបងអរគុណច្រើនបងអញ្ចឹងចាំខ្ញុំរកទៅដូរប្រេង PTT Challenger ហ្នឹងហ៎បងអរគុណច្រើនបងអញ្ចឹងខ្ញុំអត់ហ៊ានជិះទៀតទេខ្លាចវាហុយផ្សែងដាក់គេហ៎មានអាដាក់អូប្រុសស្អាតគេដែរដាក់អូម៉ូតូបង អូម៉ូតូឡើងថ្មីច្រឹងលេអត់ចេះដូរប្រេងម៉ាស៊ីនដូរអីឡើងហុយជប់ បងមកនាងពីទ្រពអាសង្សារចាស់ ស្អីនេះហប់ឡហ្នឹងទូជាអៀនម៉េះមកជួសសង្សារចាស់ទៀតអីហើយថ្ងៃមុនខែជិះមកស្ដេចខ្មៅអីឥឡូវមិនមកម៉ូតូខ្មៅវិញអីបែងមានឡានទំនើបជិះឲ្យស្លៀកពាក់អីចឹង អានេះគេហៅ fashion យល់ទេគេពាក់អញ្ចឹងมันវាសង្ហាมันវាតនសម័យ ចូលនិយាយជាមួយមកស្ដេះលក់បាត់ហើយឥឡូវជិះម៉ូតូវិញមិនសមលុយហើយអាណាអាឡើងដាំដូងតាណាបាត់ហើយសង្សារថ្មីយើងហ៎ អឺអាឡានដាំដូងហ្នឹងឥឡូវវាធ្លាក់ទៅលើដាំដូងបាក់កងងាប់បាត់អី អើយថាហើយថាថាអត់យូរទេថាងាប់ងាប់មែនកុំអាំងអីឯណា Spider-Man ខោ Spider-Man ហ្នឹងតែធ្លាក់គឺដល់អាងាប់ហើយ អើហើយគេងាប់រឿងគេតាខ្វល់ម៉េះចេញពីមុខខ្ញុំមក ចេញក៏ចេញ ស្ដីបងបងត្រូវការធ្វើអីដែរ អូបាទបងខ្ញុំចង់ដូរប្រេងម៉ាស៊ីន PTT Challenger កន្លែងមួយថ្ងៃមានទេ អូបងមានណាបងនេះ អូបើមានត្រូវហ្មងបងដូរឲ្យខ្ញុំឥឡូវហ្មងមក បាទបងបាទឥឡូវបងអង្គុយលេងសិនណាចាំដល់ឲ្យ យេឆ្ងល់ដល់ហើយបើកវើកវើកវើកបបកាច់ឡើង អូយបងខ្ញុំសុំទោសឥឡូវបាញ់ចង់មកបន្តិចបានអត់ អញ្ចឹងគេស្អីដែរ មិនក៏ភ្លើម៉េចបើម៉ូតូខ្ញុំទៅមុខខ្ញុំចាំបាច់ឲ្យលោកឯងមកចាផ្លែខ្ញុំធ្វើអី មិញបើខ្ញុំដឹងថាចុះមកយើងវាយខ្ញុំក៏ខ្ញុំចុះមកដែរ អើខ្ញុំហៅចុះមកហ្នឹងខ្ញុំវាយឲ្យដឹងកុំឲ្យថ្ងៃក្រោយចេះតែចាផ្លែផ្ដេសផ្ដាស់ទៀត ហើយចុះវិថីម៉ូតូហ្នឹងมันជិះមិនទៅមុខ បើខ្ញុំមិនដឹងផងបើម៉ូតូហ្នឹងវាមួទៅស្ទក់ស្ទក់វាមិនទៅមុខផង អើយទៀតហើយលោកទៀតហើយនេះបើម៉ូតូមិនស្ទុះអញ្ចឹងមិនប្រើប្រេងម៉ាស៊ីន PTT Challenger ហ្មងទៅ អឺហើយប្រេងហ្នឹងវាជួយអីគេខ្លះ ជួយឲ្យម៉ាស៊ីនម៉ូតូណែឯងស្ទុះល្អជាងមុនមិនងាយឡើងកម្ដៅជិះផ្លូវឆ្ងាយស្រួលហ្មង អូលយម៉េះឥឡូវខ្ញុំសុំអាហ្នឹងយកទៅឲ្យជាងដោបានអត់ព្រោះខ្ញុំចង់បានប្រេនហ្នឹងហ៎ អូមានអីយកទៅនេះយក អូ ទៅអីជិះមិនទៅម៉ូតូអត់ទៅមុខផង អូមែន តោះខ្ញុំជួយរុញមកទុកឡានហ្នឹងតើ មានបងប្អូនណាខ្លះដែលគាត់ជិះម៉ូតូគឺថាវាឡើងកម្ដៅវាមិនសូវស្ទុះហើយហុយផ្សែងណាបងប្អូនបាទឥឡូវនេះគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងប្រេងម៉ាស៊ីន PTT Challenger ណាបងប្អូនបាទនិយាយទៅគឺថាវាជួយរក្សាម៉ាស៊ីនឲ្យស្អាតជួយការពារការសឹករិចរិលបានយ៉ាងល្អពេលបើកបរក្នុងល្បឿនលឿនណាបងប្អូនហើយមិនតែប៉ុណ្ណោះបងប្អូនគឺថាវាងាយស្រួលបញ្ឆេះនិងដំណើរការបានយ៉ាងរលូនហើយអ្វីដែលកាន់តែពិសេសជាងនេះនោះគឺថាវាជួយពន្យាអាយុកាលការប្រើប្រាស់ម៉ាស៊ីនឲ្យនៅថ្មីជានិច្ចហើយវាជំនួយឲ្យម៉ាស៊ីនយើងនឹងស្ទុះល្អនិងជួយឲ្យម៉ាស៊ីនមិនងាយឡើងកម្ដៅពេលធ្វើដំណើរឆ្ងាយណាបងប្អូនអញ្ចឹងបងប្អូននៅចាំដល់ណាទៀតបើសិនជាម៉ូតូបងប្អូនជិះទៅអត់សូវស្ទុះជិះទៅល្អល្អអួលឆាប់ក្តៅម៉ាស៊ីនគឺកុំភ្លេចប្រើជាមួយនឹងប្រេងម៉ាស៊ីន PTT Challenger ណាបងប្អូន។